ទឹកដូងចំពោះសុខភាពសព្ទថ្ងៃនេះទឹកដូងក្លាយជាភេសជ្ជៈដ៏ពេញនិយមឆ្ងាញ់និងមានអត្ថប្រយោជន៍សម្រាប់សុខភាពរបស់អ្នកខ្លាំងណាស់វាមានផ្ទុកសារធាតុចិញ្ចឹមសំខាន់ៗរួមមានសារធាតុរ៉ែដែលមនុស្សយើងត្រូវការជារៀងរាល់ថ្ងៃហើយទទួលទានមិនទាន់បានគ្រប់គ្រាន់តាមសារពាង្គកាយត្រូវការនៅឡើយខាងក្រោមនេះ ជាអត្ថប្រយោជន៍មួយចំនួននៃទឹកដូងចំពោះសុខភាព1ទឹកដូងផ្ទុកសារធាតុចិញ្ចឹមយ៉ាងល្អទឹកដូងខ្ចីគឺជាទឹកផ្លែឈើដែលធម្មជាតិបំផុតហើយផ្ទុកជាតិទឹកកាល់ស៊ីយ៉ូមទីរ៉ុយនិងមានសារធាតុខ្លាញ់ដែលធ្វើឲ្យធាត់មានចំនួនតិចតួចបំផុតទឹកដូងមួយផ្លែប្រហែល1កែវឬប្រហែល 240 ក្រាម មានផ្ទុកកាឡូរីចំនួន40%ដូចជាជាតិស្ករ9ក្រាមជាតិសរសៃ3ក្រាមជាតិប្រូតេអ៊ី2ក្រាមជាតិវីតាមីនC10%នៃបរិមាណអាហាររូបត្ថម្ភដែលត្រូវទទួលទានម៉ាញ៉េស្យូម15%នៃបរិមាណអាហាររូបត្ថម្ភដែលត្រូវទទួលទានប្រចាំថ្ងៃម៉ង់កាណែស10%ប៉ូតាស្យូម15%សូដ្យូម 6%នៃបរិមាណអាហាររូបត្ថម្ភដែលត្រូវទទួលទានប្រចាំថ្ងៃកាល់ស្យូម6%នៃបរិមាណអាហាររូបត្ថម្ភដែលត្រូវទទួលទានរាល់ថ្ងៃទឹកដូងខ្ចីត្រូវបានគេរកឃើញថាជាប្រភពល្អបំផុតនៃជាតិសរសៃហ្វៃប័រនិងវីតាមីន B អត្ថប្រយោជន៍នៃការប្រឆាំងនឹងជំងឺទឹកនោមផ្អែម តាមការសិក្សាស្រាវជ្រាវបានបង្ហាញថាទឹកដូងជួយគ្រប់គ្រងនិងធ្វើឲ្យប្រសើរឡើងនៃកម្រិតជាតិស្ករក្នុងឈាមវាមានសារធាតុម៉ាញ៉េស្យូមដែលជួយបង្កើនរំញោចអាំងស៊ីលីនហើយកាត់បន្ថយកម្រិតជាតិស្ករបានយ៉ាងល្អ 3ជួយការពារគ្រោះក្នុងតម្រងនោមការញ៉ាំទឹកឲ្យបានគ្រប់គ្រាន់គឺពិតជាមានសារៈសំខាន់ណាស់ក្នុងការការពារគ្រោះក្នុងតម្រងនោម ទឹកដូងវាពិតជាមានសក្តានុពលការពារគ្រោះក្នុងតម្រងនោម4ថែរក្សាសុខភាពបេះដូងការញ៉ាំទឹកដូងគឺមានប្រយោជន៍ក្នុងការបន្ថយហានិភ័យនៃជំងឺបេះដូងក្នុងការសិក្សាមួយបានបង្ហាញថាការដែលបានញ៉ាំទឹកដូងមានការកាត់បន្ថយកូលេស្តេរ៉ុលនិងត្រីគ្លីសេរីត 5. ជួយកាត់បន្ថយសម្ពាធឈាមទឹកដូងអាចជួយបន្ថយសម្ពាធឈាមនិងអាចបន្ថយហានិភ័យនៃការកកឈាមក្នុងសរសៃឈាម 6. អត្ថប្រយោជន៍បន្ទាប់ពីការហាត់ប្រាណ ទឹកដូងជាភេសជ្ជៈដ៏ល្អឥតខ្ចោះសម្រាប់ការបង្កើនជាតិទឹក និងការបំពេញបន្ថែមអេឡិចត្រូលីតដែលបានបាត់បង់ក្នុងពេលធ្វើលំហាត់ប្រាណអេឡិចត្រូលីតគឺជាសារធាតុរ៉ែដែលដើរតួនាទីយ៉ាងសំខាន់ក្នុងរាងកាយរួមទាំងការរក្សាតុល្យភាពជាតិទឹកបានត្រឹមត្រូវវារួមមានប៉ូតាស្យូមម៉ាញ៉េស្យូមនិងសូដ្យូមឬកាល់ស្យូមជាដើម ដកស្រង់ពីគេហទំព័រ Mobile សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូជួបគ្នានៅក្នុងវីដេអូក្រោយសូមកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូដែលមានប្រយោជន៍ច្រើនទៀត